សួស្តីអ្នកនរគ្នាហើយថ្ងៃនេះខ្ញុំនឹងមកចែករំលែកឲ្យអ្នកទាំងអស់គ្នាចេះវាស់អំពូល LED ឬក៏យោតពន្លឺហ្នឹងហើយវីដេអូមុនខ្ញុំបានប្រាប់ពីរបៀបវាស់នៃយោតបំលែងភ្លើងទាំងអស់ឲ្យអ្នកទាំងអស់គ្នាស្គាល់ហើយហើយនឹងរបៀបវាស់យោតនីមួយនីមួយខ្ញុំបានធ្វើវីដេអូបង្ហាញអ្នកទាំងគ្នាឲ្យចេះវាស់ហើយឲ្យចេះដឹងថាយោតនឹងខូចឬមិនខូចអញ្ចឹងណាហើយឥឡូវនេះខ្ញុំនឹងធ្វើវីដេអូបង្ហាញមួយទៀតគឺរបៀបវាស់ហើយអំពូល LED ឬមួយក៏យោតពន្លឺហ្នឹងហើយយោតនេះអ្នកទាំងអស់គ្នាឃើញសសុទ្ធតាមពិតវាមិនមែនពណ៌សទេគឺវាមានគ្រប់ពណ៌តែខ្ញុំយកបានដូចជាពណ៌ទិញមកបានដូចជាពណ៌បៃតងនិងពណ៌ក្រហមទេតែតាមពិតវាមានច្រើនពណ៌ពេលយើងវាស់ទៅអាខ្លះវាមិនមែនពណ៌សអញ្ចឹងវាមានពណ៌ខៀវពណ៌ក្រហមពណ៌លឿងអញ្ចឹងបណ្ដោយយក LED ខ្លះវាធ្វើមកសអញ្ចឹងទាំងអស់បណ្ដោយហើយតែពេលយើងវាស់វាទៅវាចេញពណ៌របស់វាហ្មងតែពេលនេះខ្ញុំបានទិញយកមកអាដែលគេមានក្រហមយើងខៀវខៀវវិញខ្ញុំបានទិញអាហ្នឹងខ្ញុំយកមកអាសសុទ្ធអញ្ចឹងបណ្ដោយព្រោះយើងវាស់ទៅវានឹងចេញពណ៌ដូចគ្នាវាស់ចេញពណ៌បើវាពណ៌បៃតងវាស់ទៅចេញពណ៌បៃតងហើយអញ្ចឹងយកខ្ញុំអត់បានយកមិនបានខ្ញុំអត់យកទៅធ្វើរបៀបវាស់ជាមួយនឹងអាយោតនោះព្រោះយោតមុនហ្នឹងវីដេអូមុនហ្នឹងយោតហ្នឹងគឺយើងគឺជាប្រភេទយោតបំលែងភ្លើងប៉ុន្តែនេះយោតដែរប៉ុន្តែយោតគ្រាន់តែថាគេរៀបវាសម្រាប់សម្គាល់ពេលយើងបិទបើកភ្លើងទៅវាចេញពន្លឺយើងសម្គាល់ថាពេលយើងបើកភ្លើងអនវាមានលោតភ្លើងក្រហមភ្លើងខៀវហ្នឹងអាហ្នឹងមានភ្លើងចូលមានអីអញ្ចឹងណាហើយវាមិនអាចយកទៅបំលែងភ្លើងបំលែងអីទេអាហ្នឹងគេគ្រាន់តែរៀបសម្គាល់ហ្នឹងណាអញ្ចឹងណាអញ្ចឹងឥឡូវពេលយើងអញ្ចឹងចាប់ដើមវាស់ឥឡូវសិនយកនឹងខ្ញុំអត់តន់នឹងមានពណ៌ខ្លះទេវានៅលីឡំគ្នាច្រើនដឹងតែមានពណ៌ក្រហមពណ៌បៃតងហើយបើទីងគេមកអញ្ចឹងអញ្ចឹងអូម៉ែតជាមួយចំណុចមកយើងកាច់គុណ1មកហ្នឹងណាកាច់គុណ1ពេលដែលយើងយកគប់គ្នាវានឹងឡើងហ៎កាច់គុណ1មកនឹងឡើងណាឥឡូវខ្ញុំនឹងរើសយោតមួយហ្នឹងយកមកវាស់មួយជិះមើលទៅពណ៌អីនឹងឥឡូវខ្ញុំយកយោតទី1មួយខ្ញុំចាប់ជាប់នៅនេះសិនដើម្បីស្រួលវាស់អូខេណាចាប់អញ្ចឹងហើយជើងវាមាន2អញ្ចឹងណាអញ្ចឹងយើងយកខ្សែអាម៉ែតយើងដាក់មកអូខេយើងយកយើងវាស់ដាក់អញ្ចឹងដាក់ដល់ខ្ញុំអញ្ចឹងឃើញឃើញវាអត់ភ្លឺទេបានន័យថាអញ្ចឹងវាអត់ភ្លឺហើយពេលវាអត់ភ្លឺហ្នឹងយើងត្រឡប់ខ្សែវាខាងនេះវិញយកខ្មៅមកដាក់ខាងនេះវិញហ៎ហ៎ទៅពេលអញ្ចឹងវាចេញពណ៌បៃតងអញ្ចឹងបានន័យថាអំពូលហ្នឹងពណ៌បៃតងហ៎នេះពណ៌បៃតងហ៎ហ្នឹងរបៀបយោតគឺវាយោតយកពន្លឺឬក៏អំពូល LED គេបោះអញ្ចឹងអាអំពូល LED ផ្សេងដូចគ្នាដែររបស់មួយរបស់ដូចគ្នាមកនេះនឹងពណ៌អីទៀតទេបើមើលអត់ឃើញពណ៌អញ្ចឹងមានតែវាស់មិនដឹងហើយយើងចាប់ចឹងមកនៅតែចាំមើលច្បាស់ព្រិចនេះជើងវា2អញ្ចឹងណាជើងវាមាន2អញ្ចឹងហើយយើងវាស់មកយើងដាក់ឆ្វេងដាក់នេះមកអត់ភ្លឺហ៎នេះអត់ភ្លឺហ៎អត់ភ្លឺយើងត្រឡប់យើងត្រឡប់ជើងណាយើងត្រឡប់ខ្សែម៉ែតយើងវិញមកវាត្រូវត្រឡប់អញ្ចឹងហើយយោតហ្នឹងវាស់គឺត្រូវតា
អត់ភ្លឺត្រឡប់ទៅឲ្យភ្លឺណាភ្លឺណាចានេះមួយទៀតខ្ញុំដាក់វោះមួយទៀតមកនេះពណ៌អីនេះហើយយើងដាក់ទៅអត់ភ្លឺទៅអត់ភ្លឺយើងត្រឡប់មកត្រឡប់ដូរគ្នាវិញណាពណ៌បៃតងដូចគ្នាអញ្ចឹងរបៀបវោះយោតពន្លឺមានតែប៉ុណ្្នឹងហើយបំពូល LED គឺយើងត្រឡប់វោះអញ្ចឹងណាត្រឡប់ចុះត្រឡប់ឡើងអញ្ចឹងណាហើយរបៀបវោះអំពូល LED អត់មានអីច្រើនទេមានតែប៉ុណ្្នឹងហើយអ្នកនាងចាំតែប៉ុណ្្នឹងទៅយើងអាចវោះដឹងទៅវាខូនខូចតែវោះទៅអត់ត្រឡប់ចុះត្រឡប់ឡើងអត់ភ្លឺគឺខូចហើយយោតហ្នឹងណាយោតពន្លឺហ្នឹងណាឬកំពូល LED ហ្នឹងអញ្ចឹងអរគុណច្រើន